ថ្ងៃនេះគឺបាន idol ទាំងពីរនៅក្បែរគ្នាតែម្ដងស្របពេលដែលបងប្អូនយើងឲ្យបង្រៀនអំពីរបៀបបញ្ឆេះបាទឡានពីរចម្ងាយនៅលើរថយន្ត BT 50 សេរីឆ្នាំ2024ឡើងបងប្អូនឥឡូវនេះគឺខ្ញុំមានពណ៌សហើយនិងពណ៌ខ្មៅមួយមុននឹងខ្ញុំបង្ហាញបងប្អូនអំពីបាទរបៀបបញ្ឆេះខ្ញុំចង់ឲ្យបងប្អូនមើលរូបរាងតិចដោយសារឥឡូវនេះបាទឃើញថាចុះតម្លៃខ្លាំងហើយការខ្ញុំទិញដំបូងគឺ45,000ជាងបងប្អូនតែឥឡូវគឺនៅសល់តែ39,000ទេអញ្ចឹងឃើញថាគឺចុះថ្លៃច្រើនមែនទែនហើយសេរីនេះគឺចេញតាំងពីឆ្នាំ2022បាទប៉ុន្តែនៅដល់ឥឡូវបាទនេះថាក្រុមហ៊ុនអត់ទាន់យកសេរីថ្មីមកទេអញ្ចឹងនៅរូបរាងនេះដដែលទេអញ្ចឹង022ក៏ដូច023 24ដែរចាំបងប្អូនអាចឃើញអាចមើលបាទរូបរាងថ្មីរបស់គេអានេះគឺជារូបរាងដែលផ្លាស់ប្ដូរថ្មីទាំងស្រុងអ្វីដែលសំខាន់ខ្ញុំចង់បង្ហាញបងប្អូនដោយសារតែរថយន្តនេះគឺមានតម្លៃធូរថ្លៃហើយសំខាន់គឺបានបច្ចេកវិទ្យារបស់ជប៉ុនរូបរាងដ៏ស្រស់ឆើតឆាយហើយជាពិសេសគឺបាទ option ច្រើនមានទាំងមុខងារដេបញ្ឆេះពីចម្ងាយលើកូនសោនេះ LED ភ្លើង LED ហ្នឹងក៏មានមុខងារបាទបិទបើកដោយស្វ័យប្រវត្តិហើយមានមុខងារច្រើនមែនទែនជាពិសេសគឺ Smart Key អញ្ចឹងតម្លៃ39,000គឺយើងពិបាករកសម្រាប់រថយន្តជប៉ុនដែលមានរូបរាងសង្ហាជាពិសេសបាទម៉ាស៊ីនធំម៉ាស៊ីនគេគឺម៉ាស៊ីនសាអធិស្ឋានម៉ាស៊ីនម៉ាស៊ូត 3.0 លីត្របងប្អូនបាទគឺធំមែនទែនហើយបទពិសោធន៍ខ្ញុំផ្ទាល់ខ្ញុំបានជិះរថយន្តនេះហើយដោយសារវាជារថយន្តរបស់ខ្ញុំផ្ទាល់គឺងាយស្រួលជិះសំខាន់វាខ្លាំងបងប្អូនហើយធន់ចាក់តែសាំងដូរតែប្រេងដូរតែសំបកកង់គឺជិះមកឆ្ងាញ់មណ្ឌលគិរីភ្នំពេញមណ្ឌលគិរីភ្នំពេញអត់ដែលមានខូចបញ្ហាអីសោះអញ្ចឹងខ្ញុំចង់ណែនាំឲ្យបងប្អូនឃើញដែរក៏ដូចជាបាទបងប្អូនចង់បានរថយន្ត Pick up ជប៉ុនដែលមានភាពធន់ក៏ដូចជាតម្លៃធូរថ្លៃអាចមើលរថយន្តមួយគ្រឿងនេះបានក្រុមហ៊ុនកំពុងតែបញ្ចុះតម្លៃផងគឺ39,000បងប្អូនណា39,000ប៉ុន្តែការខ្ញុំទិញគឺ45,000អញ្ចឹងវាចុះច្រើនដែរឥឡូវខ្ញុំបង្ហាញបងប្អូនអំពីរបៀបបាទដេបញ្ឆេះពីចម្ងាយទៅលើកូនសោបាទ Smart Key នេះចារបៀបនៃការដេបញ្ឆេះរថយន្តនេះគឺងាយស្រួលទេយើងចុច Lock នេះមួយហើយបន្តមកចុចសញ្ញាខាងលើនេះឲ្យចប់ប្រហែលជា5វិនាទីរថយន្តនេះនឹងបញ្ឆេះដោយស្វ័យប្រវត្តិបាទនេះបងប្អូនងាយស្រួលមែនទែនបាទការដេបញ្ឆេះនេះគឺនៅពេលដែលបងប្អូនទុករថយន្តហាលថ្ងៃចោលហើយចង់ឲ្យវាត្រជាក់មុននឹងចូលឡានអីចឹងបងប្អូនអាចដេបញ្ឆេះបានបាទហើយពេលដែលយើងបន្លត់មកវិញគឺចុចសញ្ញា Unlock នេះទៅវានឹងបន្លត់ហើយនៅពេលដែលយើងដេបញ្ឆេះអញ្ចឹងអ្នកផ្សេងចូលអត់បានទេប្រសិនបើមានសោប្រសិនបើអត់មានសោបងប្អូនអញ្ចឹងមិនបាច់បារម្ភថានៅពេលដែលយើងដេបញ្ឆេះមានគេចូលលួចអីវ៉ាន់លួចអីទេអត់បញ្ហាទេអញ្ចឹងសរុបសេចក្តីមកបើសិនបើបងប្អូនចង់បានរថយន្តជប៉ុនដែលមានភាពធន់ក្នុងការប្រើប្រាស់រូបរាងក៏ស្រស់សង្ហាហើយតម្លៃធូរថ្លៃគឺបងប្អូនអាចមើលរថយន្តនេះបានហើយបងប្អូនតែងតែចង់ឲ្យខ្ញុំប្រៀបធៀបជាមួយនឹងរថយន្ត Ford XL បាទឆ្នាំ2023ឬក៏2024ដែលមានតម្លៃអាចថាប្រហាក់ប្រហែល36,000ជាងបាទ XL សេរីឆ្នាំ2024បាទអញ្ចឹងខ្ញុំចង់ជម្រាបបងប្អូនថាអានឹងស៊ីសងទៅលើបងប្អូនទេចង់បានប្រេនជប៉ុនឬក៏ចង់បានប្រេនរបស់អាមេរិកដោយសារបាទ Mazda ជារបស់ជប៉ុនហើយ Ford បាទ XL ជារបស់អាមេរិកប៉ុន្តែគាត់នេថាការរចនាគឺខុសគ្នាបាទប្រសិនបើបងប្អូនចង់បានរូបរាងជ្រុងជ្រុងហើយចង់បានរបស់អាមេរិកអាចមើល XL ទៅតែប្រសិនតែចង់បានរូបរាងបែបបាទមូលមូលមើលទៅដូចជាដាវអញ្ចឹងណាបងប្អូនគឺគេហៅថា Kodo Design អញ្ចឹងអាចមើល Mazda BT នេះបានគាត់នេថា option គឺ XL អត់ដល់បាទ Mazda BT 50នេះទេបាទ BT 50ម៉ាស៊ីនក៏ធំជាងបាទប្រសិនបើយើងនិយាយអំពី option វិញបាទលឹះច្រើនបាទ XL ប្រើសោចាក់ឯណាបងប្អូនបាទសោចាក់ទេប៉ុន្តែ Mazda BT នេះគឺប្រើ Smart Key ដូចខ្ញុំបង្ហាញមិញអញ្ចឹងហើយមានមុខងារ D បញ្ឆេះទៀតហើយសំបីតែអំពូលបំភ្លឺផ្លូវផ្នែកខាងមុខហ្នឹង XL នៅប្រើអំពូលធម្មតាទេ Halogen ធម្មតាទេ
ប៉ុន្តែ BT យើងគឺប្រើ LED ហើយនឹងមានមុខងារបាទបិទបើកដោយស្វ័យប្រវត្តិហើយនឹងមាន sensor ខាងមុខ4ខាងក្រោយ4 XL គឺអត់មានសូម្បីតែមួយគ្រាប់បាទសម្រាប់ sensor ហើយស្ពូកខាងក្នុងវិញគឺអាចថា XL ប្រើកាំញៃហើយចំណែកបាទ BT 50នេះគឺប្រើបាទស្បែកហើយសំខាន់ខាងអ្នកបើកបោគឺប្រើអូតូទៀតហើយចំពោះការរចនាផ្នែកខាងក្នុងខ្ញុំស្រឡាញ់ BT 50នេះជាងដោយសារមានអេក្រង់ធំយើងអាចភ្ជាប់ជាមួយនឹង Apple CarPlay និង Android Auto បានជាពិសេសកន្លែងនេះបងប្អូនដូចក្របព្យាណូអញ្ចឹងមានប្រព័ន្ធកាពីតាស់ដូចគ្នា XL ក៏មានប្រព័ន្ធកាពីតាស់ដែរមាន 2H 4H ហើយនិង 4L គាត់នេថា XL ម៉ាស៊ីនត្រឹមតែបាទម៉ាស៊ីនម៉ាស៊ូត 2.0 ទេបងប្អូនហើយចំណែក BT 50នេះគឺម៉ាស៊ីនម៉ាស៊ូត 3.0 បាទខុសគ្នាមួយចុចឯណោះបាទហើយចំពោះដៃជើងកូតវិញមានប៊ូតុងជាច្រើនសម្រាប់ចុចបញ្ជាក៏ដូចជាមានការរចនាស្អាតខ្លាំងហើយកន្លែងតាប់ឡូបងប្អូនឃើញទេមានមួយឆ្នោតបាទអានេះពណ៌ទឹកប្រាក់ស្អាតមែនទែនពណ៌ខ្មៅលាយជាមួយពណ៌ខ្មៅហើយនឹងមានកន្លែងយើងដាក់អីវ៉ាន់ហើយកន្លែងនេះជាប់ទេប៉ុន្តែពណ៌ប្រោនបងប្អូនពណ៌ប្រោនហើយពូកស្បែកគេគឺពណ៌ប្រោនដែរបាទស្បែកហើយកញ្ចាំងនេះក៏ស្បែកដែរលាយជាមួយនឹងពណ៌ខ្មៅមើលទៅអាចស្អាតមួយយ៉ាងដែរអ្វីដែលខ្ញុំស្រឡាញ់មួយទៀតនៅលើបាទ BT របស់ខ្ញុំនេះគឺនេះ surround sound គឺមាន speaker នៅលើដំបូល2ហើយដំបូលពណ៌ខ្មៅមើលទៅអាចថាស្ពណ៌មួយយ៉ាងដែរហើយកន្លែងបាទអង្គុយគឺធំទូលាយបងប្អូនណាហើយសំខាន់កៅអីរចនាមកស្អាតក្តោបដងខ្លួនបានល្អហើយសម្រាប់កាមេរ៉ាមើលក្រោយវិញនេះបងប្អូនបាទច្បាស់សមរម្យហើយមានគំនូសសម្រាប់យើងមើលទៀតអញ្ចឹងអាចថាតម្លៃ 39,000 បាទមានទាំង smart key បាទមានទាំងប្រព័ន្ធកាពីតាមានរហូតដល់3ជម្រើសប្រព័ន្ធកាពីតានេះបាទ 2H 4H ហើយនិង 4L នេះអញ្ចឹងខ្ញុំជម្រាបជូនបងប្អូនបានប៉ុណ្ណឹងហើយផ្នែកខាងក្រោយនេះបើសិនបាទយើងទិញមកយើងអាចដាក់បាទគ្រប់ទៅហើយកន្លែងនេះអីយើងអាចដាក់ឈ្នាន់អញ្ចឹងទៅដូចខ្ញុំអញ្ចឹងដាក់ឈ្នាន់ដោយសារតែបាទខ្ញុំអាសាឡើងចុះអញ្ចឹងខ្ញុំអាចដាក់ឈ្នាន់នឹងមួយមកតម្លៃតែ100ជាងទេបាទហើយដូចខ្ញុំថាអញ្ចឹងខាងក្រោយមាន sensor 4គ្រាប់ទៀតចំណែក XL គឺអត់មានទេហើយពណ៌ខ្មៅនេះក៏ស្អាតមួយយ៉ាងដែរបងប្អូនពណ៌សមួយពណ៌ខ្មៅតម្លៃឥឡូវគឺខុសគ្នា 1,000 អញ្ចឹងបើសិនបើបងប្អូនចង់បានរថយន្ត BT 50នេះបាទអាចទំនាក់ទំនងទៅ Mazda Cambodia យើងទៅដើម្បីទទួលបានព័ត៌មានលម្អិតខ្ញុំគ្រាន់តែ highlight ជូនបងប្អូនតែប៉ុណ្ណឹងទេអញ្ចឹងសូមអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំខ្ញុំមានតែប៉ុណ្ណឹងទេអនុញ្ញាតគ្រប់លាបងប្អូនណា